ខ្ញុំសូមជម្រាបសួរដល់អ៊ំពូមីងព្រមទាំងបងប្អូនទាំងអស់ថ្ងៃនេះគឺខ្ញុំណែសូមនិយាយពីបញ្ហាថ្នាំនេះប្រាប់បងប្អូនបន្តិចដោយសារតែខ្ញុំនឹងមានជំងឺចាខ្ញុំមានជំងឺបងប្អូនជំងឺហ្នឹងគឺអើយដៃខ្ញុំហ្នឹងវាហើមវាហើមហើយវារឹងរឹងអញ្ចឹងណាវារឹងអញ្ចឹងក្តាប់អីក៏អត់បានដែរហើយជាពីជើងហ្នឹងវាហើមដែរជើងហ្នឹងហើមដែរ ហើយនិយាយពីពេលដែលអង្គុយឬក៏ដេកគឺគេជួយលើករហូតចាខ្ញុំដើរអត់ចង់រួចទេដើរទៅគេលើកមកក៏ដើរត្រន់ត្រន់ត្រន់អញ្ចឹងណាហើយខ្ញុំអស់សង្ឃឹមខ្លួនឯងណាខ្ញុំថាខ្ញុំប្រហែលជាឆ្នាំនេះប្រហែលជាអត់រស់ទេត្រូវតែងាប់ហើយឆ្នាំនេះពីព្រោះវាថាឈឺនឹងឈឺមិនឲ្យយើងញ៉ាំបាយបានមិនឲ្យយើងទៅណាបានហើយជើងងើបអស់រួចអស់សង្ឃឹមហើយដៃនេះលើកចេះវាអត់រួចអត់អីទាំងអស់ចាហើយដល់ពេលអញ្ចេះខ្ញុំអស់សង្ឃឹមខ្លាំងណាស់ ដល់ពេលខ្ញុំបានថ្នាំនេះបានថ្នាំនេះលេបបានថ្នាំនឹងប្រើទៅសប្តាហ៍ថ្ងៃហ្នឹងគឺខ្ញុំនិយាយទៅគឺខ្ញុំបានធូរធូរអស់ឥឡូវខ្ញុំធូរអស់ហើយដៃហ្នឹងគឺខ្ញុំធ្វើអញ្ចឹងបានជើងខ្ញុំក៏ក៏លេងហើមហើយខ្ញុំខ្ញុំដើរបានខ្ញុំដើរបានហើយខ្ញុំញ៉ាំបាយញ៉ាំអីបានឥឡូវនេះគេថាទឹកមុខជាក្នុងខ្លួនខ្ញុំខ្ញុំជាខ្ញុំសប្បាយចិត្តមែនទែនណានេះខ្ញុំសប្បាយចិត្តណាហើយខ្ញុំសូមថាឲ្យបងប្អូនមានមីងទាំងអស់ហើយគុំថាចាស់ក្មេង គឺថាថ្នាំនេះគឺវាត្រូវតែសៃតែម្ដងវាជួយឲ្យយើងជាតែម្ដងគឺខ្ញុំជំនឿលើថ្នាំនេះខ្លាំងជឿលើលើថ្នាំនេះគឺថាថ្នាំនេះគឺថាធ្វើឲ្យខ្ញុំមានជីវិតបានរស់តទៅទៀតអញ្ចឹងណាអរគុណអរគុណថ្នាំនេះខ្លាំងណាត្រូវតែជឿត្រូវតែជឿខ្ញុំត្រូវតែជឿថ្នាំនឹងឯងសូមបងប្អូនជួយជួយថាអ្នកដែលមានជំងឺដូចខ្ញុំសូមមេត្តាប្រើថ្នាំនេះទៅហើយខ្ញុំអត់កុហកទេព្រោះខ្ញុំខ្ញុំឈឺអញ្ចឹងខ្ញុំខ្ញុំនិយាយពីជំងឺរបស់ខ្ញុំអញ្ចឹងបើមានបងប្អូនណាដែលឈឺដូចខ្ញុំសូមឲ្យប្រើថ្នាំនឹងទៅហើយនឹងបានធូរស្បើយដូចខ្ញុំហើយសប្តាហ៍ថ្ងៃហ្នឹងណាខ្ញុំបានជាហើយខ្ញុំបានជិះម៉ូតូបានខ្លួនឯងទៀតឥឡូវនេះណាហើយខ្ញុំខ្ញុំមិនមែនអាយុតិចទេបងប្អូនខ្ញុំអាយុ70ហើយ73ឆ្នាំហើយមិនតិចទេក៏ប៉ុន្តែឥឡូវខ្ញុំបានធូរស្បើយច្រើនណាបងប្អូនណាបងប្អូនដោយសារតែថ្នាំនឹងឯងអញ្ចឹងខ្ញុំជឿជាក់មែនទែនខ្ញុំជឿមែនទែនថ្នាំផ្សេងផ្សេងទៀតមិនមែនគេមិនប្រកែទេក៏ប៉ុន្តែខ្ញុំគឺសម្រាប់ខ្ញុំគឺខ្ញុំប្រើអាហ្នឹងព្រោះខ្ញុំជឿខ្ញុំជឿជាក់ថាថ្នាំនេះដែលធ្វើឲ្យខ្ញុំមានជីវិតរស់បានតទៅទៀតបានធ្វើការងារចិញ្ចឹមជីវិតតទៅទៀតចាហើយខ្ញុំងើបដើរបានខ្ញុំស៊ីបានមិនអីហើយខ្ញុំអរគុណថ្នាំនេះខ្លាំងមែនទែនណាសូមបងប្អូនជឿខ្ញុំខ្ញុំអត់មានភូតភោកុហកឬក៏ខ្ញុំនឹងចង់ live នឹងឲ្យគេឲ្យលុយខ្ញុំចង់អីដោយសារតែខ្ញុំជាខ្លួនខ្ញុំបានខ្ញុំ live ខ្ញុំអីខ្ញុំប្រាប់បងប្អូនឲ្យឲ្យជាដូចខ្ញុំដែរអញ្ចឹងណាចាហើយខ្ញុំអត់កុហកអត់អីបោកប្រាស់អីទេចាហើយខ្ញុំនេះរស់នៅរស់នៅខេត្តសៀមរាបហាសៀមរាបហើយភូមិស្វាយដង្គមឃុំស្វាយដង្គមខេត្តសៀមរាបចាហើយពេលដែលខ្ញុំប្រើគឺមានបងប្អូនមួយចំនួនហ្នឹងមកតាកតងដើម្បីយកទៅលេបដែរតែគ្នាក៏បានជាបានអីដូចដូចយើងដែរហ៎បងប្អូនខ្ញុំជឿមែនទែនទោះបីអ្នកណាគេមិនជឿខ្ញុំនៅតែជឿថ្នាំនេះខ្ញុំដឹងថាមានប្រសិទ្ធភាពខ្លាំងដែលធ្វើឲ្យជីវិតខ្ញុំបានស្រួលដល់ប៉ុណ្ណឹងអរគុណណាអរគុណថ្នាំនេះខ្លាំងអរគុណ។